ចាសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមកបង្ហាញអំពីរបៀបនៃការឆាមីជាមួយនឹងសាច់គោចាអញ្ចឹងគ្រឿងផ្សំសំខាន់នោះគឺរួមមានចាខ្ញុំមានមីនេះបងប្អូនហើយមីហ្នឹងគេហៅថាមីអាយុវែងចាហើយនេះគឺសាច់គោចាហើយនេះមើមខ្ទឹមសហើយខ្ញុំមានម្ទេសផ្លោក1ផ្លែការ៉ុត1មើមចាហើយនេះគឺគល់ខាត់ណាបងប្អូនចាហើយនេះគឺប្រេងអូលីវទឹកស៊ីអ៊ីវស្ករសហើយនិងម្សៅស៊ុបខ្នុរចាអញ្ចឹងសូមរងចាំទស្សនានៅការធ្វើទាំងអស់គ្នាចាឥឡូវខ្ញុំដាក់មីចូលក្នុងចានធុនទូចមួយហើយខ្ញុំចាក់ទឹកយើងធម្មតាហ្នឹងបងប្អូនដើម្បីត្រាំមីហ្នឹងព្រោះដោយសារមីហ្នឹងវាប្រៃមានរសជាតិប្រៃខ្លាំងបងប្អូនអញ្ចឹងខ្ញុំត្រូវត្រាំទឹករយៈពេលពី5ទៅ10នាទីដើម្បីឲ្យវាចេញជាតិប្រៃនឹងខ្លះបងប្អូនចាហើយជាបន្តទៅទៀតនេះគឺខ្ញុំចាក់ប្រេងអូលីវចូលបន្តិចចាហើយបន្ទាប់មកគឺខ្ញុំរក្សានៅការត្រាំវាអញ្ចឹងត្រាំវាយូរបន្តិចបងប្អូនចាហើយជាបន្តទៅទៀតនេះគឺខ្ញុំដាំទឹកយើងធម្មតាហ្នឹងបងប្អូនខ្ញុំដាំរហូតឲ្យវាពុះខ្ញុំដាំហ្នឹងគឺដើម្បីស្រុះបន្លែឲ្យឆ្អិនចាអញ្ចឹងខ្ញុំទុកវារហូតដល់ពុះទឹកនេះចាឥឡូវចាប់ផ្ដើមពុះហើយចាឥឡូវទឹកពុះហើយអញ្ចឹងខ្ញុំចាក់បន្លែចូលតែម្ដងខ្ញុំស្រុះបន្លែនេះទាំងអស់ហើយបន្លែនេះគឺខ្ញុំស្រុះឲ្យវាមកពុះបងប្អូនមិនខ្ញុំស្រង់ចេញបើសិនជាបងប្អូនអត់ចង់ស្រុះក៏បានដែរចាំឆាយកតែម្ដងក៏បានដែរប៉ុន្តែខ្ញុំចង់ឲ្យវាឆ្អិនបន្តិច
ចឹងបងប្អូនព្រោះដោយសារទី1ខ្ញុំខ្លាចធំកពុលម្ទេសផ្លោកហើយនឹងផ្កាខាត់ណាអញ្ចឹងក៏ខ្ញុំដាក់ស្រុះទាំងអស់នេះតែម្ដងទៅចាជាបន្តទៅទៀតនេះគឺខ្ញុំដាក់ខ្ទះឲ្យក្តៅខ្លាំងបន្ទាប់មកខ្ញុំចាក់ប្រេងអូលីវចូលតែម្ដងខ្ញុំប្រើប្រេងអូលីវរៀងច្រើនបន្តិចហើយមើមខ្ទឹមសហ្នឹងក៏ខ្ញុំប្រើរៀងច្រើនបន្តិចដែរអាស្រ័យទៅលើចំណង់ចំណូលចិត្តបងប្អូនចាឥឡូវខ្ញុំចាក់ខ្ទឹមសចូលហើយមើមខ្ទឹមសនេះគឺខ្ញុំបានចិញ្ច្រាំហើយអញ្ចឹងខ្ញុំទុកខ្ទឹមនេះរហូតដល់វាប្រែពណ៌ហើយមានក្លិនឈ្ងុយបងប្អូនសូមយើងចាក់សាច់គោចូលចាអញ្ចឹងជាបន្តទៅទៀតគឺខ្ញុំចាក់សាច់គោចូលតែម្ដងចាឥឡូវគឺខ្ញុំចាក់ទឹកស៊ីអ៊ីវចូលបងប្អូននេះគឺទឹកស៊ីអ៊ីវនេះគឺខ្ញុំប្រើ1ស្លាបព្រាបាយចាហើយនេះគឺម្សៅស៊ុបខ្នុរខ្ញុំប្រើកន្លះស្លាបព្រាបាយចានេះស្ករសខ្ញុំប្រើ1ស្លាបព្រាបាយដែរចាបន្ទាប់មកទៀតគឺខ្ញុំត្រូវឆាវារៀងឆ្អិនបន្តិចបងប្អូនបន្ទាប់មកបានខ្ញុំចាក់បន្លែដែលយើងស្រុះហើយនឹងចូលតែម្ដងចាឥឡូវខ្ញុំចាក់បន្លែដែលយើងស្រុះហើយនឹងចូលតែម្ដងបងប្អូនដើម្បីយើងឆាជាមួយនឹងសាច់គោនឹងឲ្យវាចូលជាតិគ្នាល្អចាអញ្ចឹងបន្តទៅទៀតគឺខ្ញុំដាក់មីចូលមីដែលយើងបានត្រាំលាងទឹកហ្នឹងបងប្អូនដើម្បីកុំឲ្យវាប្រៃខ្លាំងហើយវាអត់សូវប្រៃទេប្រៃប៉ុន្តែតិចមែនតើចាអញ្ចឹងបន្តទៅទៀតនេះគឺយើងច្បល់មីនឹងជាមួយនឹងបន្លែហើយនឹងសាច់គោហ្នឹងបងប្អូនចាហើយយើងទុកវាឲ្យពុះមកស្ទុះទៅយើងអាចញ៉ាំបានហើយងាយស្រួលធ្វើទេមីឆាសាច់គោចាអញ្ចឹងវីដេអូថ្ងៃនេះគឺមានតែប៉ុណ្ណេះឯងបងប្អូននាងខ្ញុំសូមអរគុណច្រើនសម្រាប់ការតាមដានទស្សនាក៏ដូចជាការគាំទ្ររហូតមកហើយក៏សូមអភ័យទោសផងដែរនៅរាល់កំហុសឆ្គងទាំងឡាយអរគុណ